ជម្រាបសួរបងប្អូនទាំងអស់គ្នាចាជិតចូលឆ្នាំចិនហើយឆ្នាំវៀតណាមថ្ងៃ21ឯងចេះឯងយល់ទៅខ្ញុំចង់បង្ហាញថាហើយនេះនៅផ្សារប្រាំងគឺគេមានលក់គ្រឿងញ៉ាំមានលក់អីអញ្ចឹងណាអីអញ្ចឹងទៅញ៉ាំនេះធម្មតាថ្ងៃធម្មតាវាមានលក់អញ្ចឹងជាហើយប៉ុន្តែដល់ពេលអាចចូលជិតចូលឆ្នាំទៅវាមានលក់អីជាងជាងណែមជាអីអញ្ចឹងហ្មងណាចាមានមនុស្សគេទាំងទៅយល់ទៅក៏មានលក់អីអ្នកលក់អីគេក៏មានលក់ដែរទោះបីជាមិនមានចិត្តចូលឆ្នាំចឹងក៏ដោយហើយអង្គនេះអង្គនេះគឺ32.56 សេនណាបងប្អូនណាចាហើយដល់ពេលអង្គខ្មែរយើងក៏អត់ការមលិះវិញតម្លៃ36.65ចឹងណាចាអូខេគេចង់បង្ហាញបងប្អូនថាហើយនៅចិត្តនៅឆ្នាំនោះមានដេភីឡេនៅប៉ារីស13ចឹងណាបន្ទាប់ពី2ឆ្នាំអវត្តមានណាបងប្អូនពីឆ្នាំអវត្តមានដោយសារអីដោយសារកូវីដទៅណាដោយសារកូវីដដូចចឹងទៅវាចាប់ផ្ដើមមានវិញហើយបងប្អូននេះចឹងណាអូខេនេះឯងចាចឹងអរគុណបងប្អូនទាំងអស់គ្នាហើយរឿងមួយសូមប្រាប់បងប្អូនតិច